ធ្វើបែបនេះទៅពេលត្រូវចាប់ត្រាំបង្ខំនោះប្រយ័ត្នបែកក្បាលដឹងទេហើយហេតុអីក៏ចាំបាច់ចាំត្រាំបង្ខំប៉ានឹងអត់ចេះបើកឡានទេមិនមែនទេតែជួនកាលគឺត្រូវធ្វើបែបនេះណាដឹងទេហើយហេតុអីក៏ជួនកាលត្រូវធ្វើបែបនេះបើអត់វាអត់ស្រួលចឹងនោះហើយនៅស្ងៀមទៅទៅអង្គុយខាងក្រៅភ្លាមទៅទៅអូយវាគ្រោះថ្នាក់ខ្លាំងណាស់កំឡោតទៀតទៅបានទេបាទអូយបថអើយប្រាប់ថាអង្គុយនៅស្ងៀមទៅនិយាយអត់ចេះស្ដាប់គ្នាមែនចឹងឲ្យខ្ញុំបានវិញទៅអង្គុយខាងក្រៅទៅធុញដល់ហើយអូយក្មេងនេះអត់ចេះបើកឡានទេតែខ្ញុំចង់បើកមិនបានទេខ្ញុំចង់បើក អើយពួកអស់នេះឆ្លងណាស់អើយខ្ញុំគ្មានអារម្មណ៍បើកឡានឲ្យបានល្អទេឈប់ទាស់គ្នាទៅចំមែនឃើញទេឃើញទេកុំធ្វើឲ្យលោកប៉ាខឹងណាគ្រោះថ្នាក់ណាស់ណាបើជួបឧបទ្ទហេតុនោះធ្វើឲ្យគ្រួសារយើងពិបាកណាក៏ដឹងទេស្ដាប់ម៉ាក់ទៅណាកុំរពឹសពេកបានទេកូនអើយសៀមសាច់ណាស់អើយថ្ងៃក្រោយកុំនិយាយរឿងអពមង្គលបានទេសុំទៅសុំទៅបងសុំទៅអើយអើយអើយមើលវាដេកធ្វើពងើយណាមិនគេបែបនេះអើយមិនគេយកដៃបិទភ្នែកចឹងវាបងបុកគេបុកឯងអើយអើតើខ្ញុំមើលផ្លូវជំនួសបងចោះណាឲ្យឆ្វេងចាឆ្វេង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 កូនចេញទៅចាប់កូនចេញទៅស្ដាំស្ដាំស្ដាំឆ្វេងឆ្វេងឆ្វេងស្ដាំចាប់កូនចេញឲ្យលឺទៅលឺទៅឲ្យឆាប់ឡើងអូយស្រាប់ហើយភ្លេចឲ្យឈឹងទៅនេះឆាប់ឡើងអូយនេះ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 អុយវ៉ាឡានដឹកទំនិញធំណាស់អើយមីបយអូអូអូយឡាប់ហ៎អូយអូយហើយចោលបើកឡានមិនក៏មើលផ្លូវផងលោកប៉ាអើយនេះនឹងមានមុខមកនិយាយទៀតទេណែសឹងស្លាប់មកគ្រួសារដោយសារតែឯងម្នាក់នេះអើយមែនអើយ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 ឈប់ថនហ្នឹងណាអើយជ័យយោដល់ហើយដល់ហើយជ័យយោជ័យយោដល់ហើយអើយអើយអូខ្ញុំអស់កម្លាំងមែនទេនៅនឹកឃើញមិនភ្លេចទេអូបាក់សាបាក់សីណាអើយអឺសំណាងល្អណាស់ដែលយើងមិនស្លាប់មីសាអេចាបងសម្លាញ់ចាប់ពីពេលនេះតទៅណាយើងនឹងរស់នៅជាមួយគ្នារហូតដល់ចាស់ទុំរៀងៗខ្លួនបងសម្លាញ់ខ្ញុំមានសេចក្តីសុខណាស់អ្នកម៉ាក់កំពុងតែធ្វើអីហ្នឹងអូយអាមេរោអើយមកធ្វើអីតែសារតែខ្ញុំទៀតទៅណែកុំមកខ្វល់ជាមួយម៉ាឯងបាអឺអញ្ចឹងណែយើងទៅញ៉ាំបាយអស់ហើយទៅល្អទេណាតើយើងទៅញ៉ាំនៅកន្លែងណាទៅកន្លែងណាទៅកូនអឺគឺត្រង់នោះល្អជាងអូត្រង់នោះអូមានស្រីស្រីច្រើនណាស់ហើយកែឬកន្លែងមែនតើនេះតានេះអាកន្លែងហ្នឹងក៏បានដែរទៅកន្លែងហ្នឹងតែម្ដងណាអូយប៉ាវាឯងតែតែអញ្ចឹងឃើញស្រីអត់មិនបានទេគួរឲ្យធុញណាហុយធុញមែនតើអូអ្នកឈីណូស៊ីកេយកបាយទៅទុកនៅកន្លែងណាហ្នឹងកូនហ៎អូបាយគឺគឺគឺដាក់នៅត្រង់នេះអញគូឡានត្រង់ហ្នឹងហ៎អូយត្រង់ហ្នឹងហ៎ហ៎អើយស្លាប់ហើយនេះណែនេះណែនេះណែឲ្យដាក់ក្នុងឡានមិនមែនឲ្យដាក់នៅខាងក្រៅឡានទេវាយវាយសិនអូយស្លាប់ហើយស្ដាយសាច់មាន់ជៀនណាស់បើហូបពីព្រឹកវាប្រសើរជាងអើយមើលចោះខំបញ្ចេញកម្លាំងវាយកូនវារត់ទៅហេវទៅទៀតហើយមែនហើយហើយកំណាងល្អញ៉ាំបានញ៉ាំមាន់ជៀនរួចអើណែម៉ាក់ញ៉ាំទេអរគុណហើយកូនម៉ាំងល្អណាស់ដែលខ្ញុំចេះយកនំមកកុំអីអត់បើអើបើលេងនៅផ្ទះវាប្រសើរជាងមកដើរលេងអត់បាយអត់ទឹកបែបនេះចោះបងចាត់ទុកថាយើងនឹងមកស្រូបយកខ្យល់បរិសុទ្ធមួយថ្ងៃទៅចោះណមិនថាអញ្ចឹងអីអើហើយខ្ញុំចង់ទៅដើរលេងហើយណាទៅណាក៏ទៅទៅអេឈីណូសិកាស្បែកជើងកូនស្បែកជើងបាទម៉ាក់ខ្ញុំញ៉ាំឆ្អែតហើយអូម៉ាក់ប្រាប់ឲ្យពាក់ស្បែកជើងតាកូនម៉ាក់ហើយខ្ញុំទៅកុំទៅឆ្ងាយណាអូប្រាប់ខ្លួនឯងវិញទៅណាហើយបើញ៉ាំនៅទីនេះសប្បាយណាស់ ប៉ុន្តែបើអត់បាយញ៉ាំ ត្រូវហើយពិតជាឆ្ងាញ់ណាស់ អើយមិនគួរមកអត់បាយបែបនេះសោះ អើយតិចខ្លួនស្រួលណាស់ អូយកូនយើងនេះវាចំមែនធ្វើយើងអត់បាយ ប៉ុន្តែអូយឆ្ងាញ់ណាស់នំនេះក៏ឆ្ងាញ់ត្រូវហើយសុទ្ធតែឆ្ងាញ់ឆ្ងាញ់មុំជាតិនេះក៏ឆ្ងាញ់ទៀតដែរអេបងបងចេះធ្វើវិធីបាយពោតដែរទេនឹងចេះទេអេក្មេងនេះមកពីណាអញ្ចេះអូយស្លាប់ហើយគួរឲ្យស្រឡាញ់ណាស់ណោះខ្ញុំចេះធ្វើបាយពោតណាអូជាការពិតដែរហើយចេះធ្វើយ៉ាងម៉េចទៅគឺយកបាយចលក់ទឹកចលក់អំបិលហើយពោតជារឿង3ជ្រុងបើតែបើជារូបផ្កាយមិនបានទេព្រោះពិបាកធ្វើណាស់ណាអូគួរឲ្យស្រឡាញ់មែនបាយពោតនេះខ្ញុំជាអ្នកធ្វើយ៉ាងម៉េចដែរឆ្ងាញ់ជាងខ្ញុំធ្វើទៅទៀតណាបានប៉ុណ្ណឹងវាអូខេទៅហើយអូស្រាប់ហើយប៉ុន្តែខ្លែងទៀតនេះហើយញ៉ាំទៀតទៅញ៉ាំទៀតទៅញ៉ាំតាអូមានរឿងស្អីចេះហ្នឹងហ៎ នៅមិនដេកឡប់ទាំងពីរនាក់ហើយស្លាប់ហើយអូមិនក៏ធ្វើបែបហ្នឹងចឹងអូយស្លាប់ហើយស្លាប់ហើយល្បីលោក អើមែនគេទៅកាន់សុគតិភពយោ